សូមគោរពនឹងជម្រាបសួរពីមិត្តដែលនិយមតាមដានស្ដាប់ព្រមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube បាទដូចនៅកម្ពុជាប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ បាទភាគខាងជើងនៃប្រទេសវៀតណាមត្រង់ចំណុចខេត្តវិញនៅក្នុងអំឡុងថ្ងៃទី23ដល់ថ្ងៃទី26ខែតុលាខាងមុខនេះហើយវាអាចនឹងមានឥទ្ធិពលបន្តិចបន្តួចតែប៉ុណ្ណោះនៅភាគឦសាននៃប្រទេសកម្ពុជាដែលបន្តធ្វើឲ្យខេត្តនៅក្នុងតំបន់មួយចំនួនតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកនិងអូតូនិយមទន្ទឹមនឹងមានភ្លៀងធ្លាក់ស្ទើរទូទាំងប្រទេសហើយនោះ កម្ពុជាក៏នឹងចាប់ផ្ដើមចុះត្រជាក់ជាបណ្ដាបណ្ដាផងដែរជាពិសេសនៅតាមបណ្ដាខេត្តត្រជាក់បាទដែលជាប់ជួរភ្នំដងរែកដែលនឹងភូមិភាគឦសានសីតុណ្ហភាពនឹងចុះដល់រហូតដល់ ទីមួយនៅខេត្តបាននៅជាប់វាលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានចាប់ពី22ដល់ 23.4 អង្សាសេនិងមានភ្លៀងធ្លាក់រីឯពីតិចទៅមធ្យមទី2នៅក្នុងតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានចាប់ពី20ដល់ 24.4 អង្សាសេនិងមានភ្លៀងធ្លាក់រីឯពីតិចទៅបង្គោលបន្ថែមពីលើនេះក្រសួងធនធានទឹកនិងអូតូនិយមលោកបានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋប្រុងប្រយ័ត្នបើចំពោះបាតុភូតផ្សេងៗបើដូចជាខ្យល់កន្ត្រាក់គោរន្ទះបានន